ថ្ងៃនេះតាមរលកធាតុអាកាសយើងមកជួបជុំគ្នាជាប្រជាជនតែមួយបេះដូងតែមួយគឺកម្ពុជាតែមួយថ្ងៃនេះយើងខ្ញុំសូមអធិដ្ឋានបួងសួងចេញពីក្រអៅបេះដូងដ៏ជ្រាលជ្រៅនិងទឹកចិត្តល្អបរិសុទ្ធនៃយើងសូមចក្រវាលដ៏មហាសាលអស្ចារ្យនិងស័ក្តិសិទ្ធិជួយស្រោចស្រង់ប្រោះព្រំនិងប្រសិទ្ធពរជ័យដល់ប្រទេសកម្ពុជាយើងឲ្យពោរពេញដោយកម្លាំងខ្លាំងក្លាទទួលបានការថែរក្សាការពារនិងជួបតែសន្តិភាពការអធិដ្ឋាននេះធ្វើឡើងចេញពីសេចក្តីស្រឡាញ់និងការដឹងគុណចំពោះទឹកដីកម្ពុជាមាតុភូមិរបស់យើងខ្ញុំទាំងអស់គ្នាចំពោះប្រជាជនយើងនិងចំពោះប្រទេសកម្ពុជាដ៏ល្អត្រចះត្រចង់នៃយើងទាំងអស់គ្នាពេលនេះគឺជាពេលនៃការអធិដ្ឋានពេលនៃការប្រមូលផ្ដុំកម្លាំងគ្នាសូមឲ្យការអធិដ្ឋានចេញពីទឹកចិត្តដ៏ល្អបរិសុទ្ធនៃយើងខ្ញុំក្លាយជាការពិតជាដំបូងសូមរកកន្លែងដែលសមគួរធ្វើឲ្យខ្លួនឯងមានផាសុកភាពបំផុតរួចហើយសូមផ្ដោតលើដង្ហើមរបស់យើងសូមដកដង្ហើមចូលយឺតទប់ដង្ហើមចូលក្នុងសួតមួយផ្លែតហើយដកដង្ហើមចេញយឺតដកដង្ហើមចូលស្រូបយកភាពស្ងប់ស្ងាត់ដកដង្ហើមចេញបញ្ចេញចោលភាពស្មុគស្មាញទាំងឡាយអនុញ្ញាតឲ្យរូបកាយរបស់យើងបានសម្រាកយ៉ាងស្ងប់ស្ងាត់នៅកន្លែងដែលមានផាសុកភាពបំផុតបន្ធូរសាច់ដុំស្មានិងដងខ្លួនបន្ទាប់មកបន្ធូរថ្ងាសមុខមាត់និងធ្គាបរបស់យើងរួចហើយផ្ដោតលើដង្ហើមឲ្យមានស្ថិរភាពពេលដកដង្ហើមចូលក៏ដឹងពេលដកដង្ហើមចេញក៏ដឹងពេលនេះពួកយើងនៅជាមួយគ្នាពួកយើងជួយគ្នារួបរวมគ្នាពួកយើងនឹងឈ្នះគ្រប់ឧបសគ្គយើងខ្ញុំជឿលើអំណាចនៃអំពើល្អយើងខ្ញុំជឿលើថាមពលនៃការប្រមូលផ្ដុំដោយទឹកចិត្តល្អបរិសុទ្ធប្រកបដោយសទ្ធាជ្រះថ្លាពេលនេះប្រទេសកម្ពុជាត្រូវបានការពារប្រទេសកម្ពុជាត្រូវបានហ៊ុមព័ទ្ធដោយសុវត្ថិភាពសូមឲ្យទឹកដីរបស់យើងត្រូវបានការពារដោយបារមីនៃអំពើល្អសូមឲ្យផ្ទៃមេឃអ៊ូអាប់ប្រែជាស្រឡះស្ងប់ស្ងាត់និងភ្លឺច្បាស់សូមឲ្យមាតុភូមិរបស់យើងនៅតែរឹងមាំគង់វង្សនិងស្ថិតស្ថេរយូរអង្វែងសូមឲ្យរាល់ភូមិស្រុកខេត្តខណ្ឌទទួលបានការការពាររាល់ផ្ទះសម្បែងទីកន្លែងនានាទទួលបានការឃុំក្រងថែរក្សារាល់ក្រុមគ្រួសារខ្មែរទទួលបាននូវសេចក្តីសុខសុវត្ថិភាពគ្រប់ទីកន្លែងសូមឲ្យគ្រោះថ្នាក់ការភ័យខ្លាចនិងមានសត្រូវទាំងឡាយរលាយរលត់បាត់ទៅយើងខ្ញុំជឿលើកម្លាំងសាមគ្គីភាពសន្តិភាពនិងភាពរួបរวมគ្នាជាធ្លុងមួយយ៉ាងរឹងមាំដើម្បីសុខសន្តិភាពប្រទេសជាតិយើងនិងមនុស្សជាតិយើងជឿជាក់លើអំណាចនៃការអធិដ្ឋានរួមគ្នាយើងជឿជាក់លើការការពារដែលមើលមិនឃើញដោយភ្នែកទទេយើងជឿជាក់លើចក្រវាលទេវតាថែរក្សានិងបារមីប្រលឹងដូនតាខ្មែរដ៏ស័ក្តិសិទ្ធិនៃយើងសូមឲ្យកម្ពុជាទទួលបានការការពារកម្ពុជាទទួលបានការថែរក្សាកម្ពុជាឈ្នះអស់មារសត្រូវយើងធ្លាប់មានប្រវត្តិសាស្ត្រដ៏អង់អាចក្លាហានយើងធ្លាប់មានកេរ្តិ៍ឈ្មោះល្បីសុះសាយយើងមានដូនតាខ្លាំងពូកែ
ស្មារតីរបស់ជាតិយើងនៅតែរឹងមាំយើងគឺជាប្រជាជនដែលមានទឹកចិត្តល្អប្រពៃការលះបង់និងភាពអត់ធន់ខ្ពស់យើងមានកម្លាំងប្រាជ្ញានិងការសាមគ្គីគ្នាជាធ្លុងមួយយើងមានភាពមោះមុតហ៊ានក្រោកឈរឡើងម្ដងហើយម្ដងទៀតយើងជ្រើសរើសភាពក្លាហានជាជាងការភ័យខ្លាចយើងជ្រើសរើសការអត់ធ្មត់ជាជាងការភ័យស្លន់ស្លោយើងជ្រើសរើសការតស៊ូជាជាងការបាក់ស្បាតយើងជឿជាក់លើកម្លាំងអធិដ្ឋានរួមគ្នាដើម្បីប្រយោជន៍រួមដើម្បីកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈនៃយើងសូមឲ្យជីវិតសពសត្វទាំងឡាយជួបតែសេចក្តីសុខគ្រប់គ្នាសូមឲ្យប្រជាជនខ្មែរគ្រប់រូបទទួលបានការថែរក្សាការគោរពនិងសុខសុវត្ថិភាពពីគ្រប់ទិសទីសូមឲ្យប្រជាជនខ្មែរគ្រប់រូបមានសុវត្ថិភាពសេចក្តីសុខនិងភាពសុខសាន្តត្រាណសូមឲ្យអារម្មណ៍ភ័យខ្លាចទាំងអំបាលម៉ានរសាត់បាត់ទៅមានតែភាពសុខក្សេមសាន្តក្នុងពេលនេះសូមឲ្យប្រជាជនខ្មែរគ្រប់រូបរួចចាកផុតទុក្ខភ័យមានសុខសុវត្ថិភាពមានការការពារមានការថែរក្សាគ្រប់ពេលវេលានិងទីកន្លែងសូមឲ្យប្រាជ្ញាឆ្លៀសវៃប្រកបដោយគុណធម៌ដឹកនាំរកការសម្រេចចិត្តសូមឲ្យកម្ពុជាមានជ័យជំនះឈ្នះអស់មារសត្រូវសូមឲ្យកំហឹងរលាយបាត់សូមឲ្យការស្អប់រសាត់ទៅសូមឲ្យសន្តិភាពរីកដុះដាលឡើងកម្ពុជាជ្រើសរើសសន្តិភាពជ្រើសរើសកម្ពុជាអរគុណសន្តិភាពពួកយើងរួមគ្នាអធិដ្ឋានដើម្បីបួងសួងសុំសេចក្តីសុខសប្បាយផ្សាយមេត្តាធម៌និងស្រូបភាពសុខដុមរមនាជូនជាតិមាតុភូមិយើងពួកយើងជាកូនខ្មែរចំនួនក្រោយសូមថ្លែងអំណរគុណនិងដឹងគុណយ៉ាងជ្រាលជ្រៅចំពោះទឹកដីសវណ្ណភូមិនៃយើងចំពោះដូនតាដ៏អង្អាចក្លាហាននៃយើងចំពោះវប្បធម៌ដ៏រុងរឿងនៃយើងចំពោះសាមគ្គីភាពដ៏មោះមុតនៃប្រជាជាតិយើងពួកយើងជឿជាក់ថាសេចក្តីល្អនិងអំពើល្អនឹងតាមថែរក្សាប្រទេសកម្ពុជាយើងជាឈាមជ័រជាខ្មែរតែមួយយើងមានឈាមជ័រជាខ្មែរតែមួយខ្មែរស្រឡាញ់ខ្មែរជួយគ្នាក្នុងគ្រាលំបាកខ្មែររួបរวมសាមគ្គីគ្នាដើម្បីប្រទេសជាតិយើងទាំងអស់គ្នាខ្មែរនឹងឈ្នះអស់មារសត្រូវទាំងឡាយទាំងពួងយើងតែងតែចងចាំថាការដឹងគុណនឹងពង្រឹងស្មារតីរបស់យើងការដឹងគុណនឹងបង្កើនការការពារចំពោះយើងការដឹងគុណនឹងនាំយើងទៅកាន់សន្តិភាពនិងភាពរីកចម្រើនទៅមុខយើងជាខ្មែរដូចគ្នាជាកម្ពុជាបុត្រជាខេមរៈបុត្រជាជាតិសាសន៍ដែលមានពូជពង្សល្អខ្ពង់ខ្ពស់ពួកយើងប្រកាន់ខ្ជាប់នូវសេចក្តីថ្លៃថ្នូរការតស៊ូនិងភាពក្លាហានទោះបីជាស្ថានភាពមានភាពមិនប្រកបប្រជាកម្លាំងចិត្តរបស់យើងនៅតែមោះមុតទោះបីជាត្រូវប្រឈមនឹងឧបសគ្គស្មារតីរបស់យើងមិនបាច់បាក់ឡើយយើងជាខ្មែរតែមួយយើងរួបរวมគ្នាជាធ្លុងមួយយើងអធិដ្ឋានជាមួយគ្នាដើម្បីប្រទេសកម្ពុជាយើងសូមឲ្យកម្ពុជានៅតែរឹងមាំសូមឲ្យកម្ពុជាទទួលបានការការពារសូមឲ្យកម្ពុជាបានជាសះស្បើយពីគ្រោះភ័យនានាសូមឲ្យពួកយើងមានកម្លាំងខ្លាំងក្លាសូមឲ្យប្រទេសកម្ពុជាមានសុខសន្តិភាពសូមឲ្យអំណាចនៃពន្លឺវិជ្ជានិងសេចក្តីល្អដឹកនាំប្រទេសយើងឲ្យមានអនាគតភ្លឺស្វាងត្រចះត្រចង់និងមានភាពអង់អាចជានិរន្តរ៍មុនបញ្ចប់ការអធិដ្ឋាននៅពេលនេះសូមដកដង្ហើមចូលយឺតហើយដកដង្ហើមចេញមួយដាក់ដៃលើទ្រូងថ្នម
ហើយស្ដាប់សំឡេងបេះដូងរបស់យើងឥឡូវនេះមិនថាខ្មែរយើងនៅទីណាក៏ដោយយើងមកជួបជុំគ្នាតាមរលកធាតុអាកាសជាប្រជាជនខ្មែរតែមួយប្រជាជាតិតែមួយកម្ពុជាតែមួយពួកយើងមិនបោះបង់ចោលគ្នាឡើយថ្ងៃនេះយើងអធិដ្ឋានជាមួយគ្នាដើរក្តីស្រឡាញ់ដឹងគុណនិងទឹកចិត្តបរិសុទ្ធជ្រះថ្លាចំពោះទឹកដីនិងប្រជាជនរបស់យើងសូមឲ្យការភ័យខ្លាចប្រែក្លាយទៅជាភាពរឹងមាំសូមឲ្យកំហឹងប្រែក្លាយទៅជាការយល់ដឹងសូមឲ្យស្មារតីជាតិសាមគ្គីភាពនិងភេទរភាពកើតមានឡើងចំពោះយើងគ្រប់គ្នាសូមឲ្យពរជ័យនៃចក្រវាលដ៏ស័ក្តិសិទ្ធិឃុំក្រងការពារនិងថែរក្សាកម្ពុជាយើងសូមឲ្យគុណធម៌ឈ្នះទុក្ខវេទនាសូមឲ្យពន្លឺសន្តិភាពឈ្នះភាពងងឹតមងសៅនានាសូមឲ្យសន្តិភាពវិលត្រឡប់មកវិញយ៉ាងពេញលេញនិងយូរអង្វែងសូមឲ្យប្រាជ្ញាដឹកនាំការសម្រេចចិត្តសូមឲ្យសេចក្តីករុណាមេត្តាធម៌ឈ្នះជម្លោះសូមឲ្យព្រំដែនរបស់យើងមានសុខសន្តិភាពសូមឲ្យទឹកដីរបស់យើងទទួលបានការថែរក្សាសូមឲ្យការឈ្លានពានការបំផ្លិចបំផ្លាញនិងអំពើឃោរឃៅរលាយរលត់សូន្យសងបាត់ទៅហើយនាំមកវិញនៅសន្តិភាពសុខសាន្តនិងវឌ្ឍនភាពត្រឡប់មកវិញសូមឲ្យអំណាចប្រមូលផ្ដុំនៃអំពើល្អរបស់យើងខ្ញុំទាំងអស់គ្នាជួយថែរក្សាការពារប្រទេសកម្ពុជាយើងសូមឲ្យប្រជាជនកម្ពុជាគ្រប់រូបមានសុខសុវត្ថិភាពសូមឲ្យប្រជាជនកម្ពុជាគ្រប់រូបមានសុវត្ថិភាពនិងសេចក្តីសុខគ្រប់គ្នា